យើងខ្ញុំសូមជូនព័ត៌មានពិស្ដារ​របាយការណ៍បង្ហាញថាចំនួនអ្នកស្លាប់ដោយសារគ្រោះថ្នាក់ចរាចរណ៍បានកើនឡើងជាបន្តបន្ទាប់ពីមួយឆ្នាំទៅមួយឆ្នាំបើទោះបីជារដ្ឋាភិបាលបានធ្វើច្បាប់រឹតបន្តឹងបញ្ហានេះក៏ដោយនៅថ្ងៃនេះនាយករដ្ឋមន្ត្រីបានថ្លែងជាសាធារណៈថាកម្ពុជាកំពុងរងផលអាក្រក់ពីគ្រោះថ្នាក់ចរាចរណ៍ប៉ុន្តែបានសរសើរក្រុមយុវជនដែលបានចុះពន្យល់អ្នកបើកបរនៅតាមដងផ្លូវករណីនេះអ្នកតាមដានផ្ដល់យោបល់ថាដើម្បីកាត់បន្ថយគ្រោះថ្នាក់ចរាចរណ៍រដ្ឋាភិបាលត្រូវពង្រឹងការអនុវត្តច្បាប់ឲ្យបានស្មើភាពគ្នាលោកញឹមសខនរាយការណ៍បន្ថែមនាយករដ្ឋមន្ត្រីអះអាងថាបញ្ហាគ្រោះថ្នាក់ចរាចរណ៍នៅតែជាបន្ទុកធ្ងន់ធ្ងរសម្រាប់រដ្ឋាភិបាលដោយថាមនុស្សមួយចំនួននៅតែបើកបរមិនគោរពច្បាប់និងថាខ្លះទៀតបើកបរក្រោមឥទ្ធិពលនៃគ្រឿងស្រវឹងក្នុងពិធីប្រារព្ធខួបកាកបាទក្រហមកម្ពុជានៅរាជធានីភ្នំពេញនៅថ្ងៃអង្គារនេះលោកនាយរដ្ឋមន្ត្រីហ៊ុនសែនបានថ្លែងសរសើរដល់ក្រុមយុវជនកាកបាទក្រហមដែលក្រុមយុវជនទាំងនោះតែងតែចំណាយពេលឈរនៅតាមភ្លើងស្តុបនានាក្នុងរាជធានីភ្នំពេញដើម្បីពន្យល់ដល់អ្នកបើកបរឲ្យគោរពច្បាប់និងប្រកាសប្រាប់ពីផលប៉ះពាល់នៃការកើតឡើងពីគ្រោះថ្នាក់ចរាចរណ៍នេះដែលខ្ញុំយល់ថាអ្នកបើកបរក្រោមឥទ្ធិពលនៃគ្រឿងស្រវឹងឬក៏អ្នកដែលទទួលការបើកបរដោយបំពានច្បាប់គួរតែមានការខ្មាស់អៀនជាមួយនឹងយុវជនកាកបាទក្រហមកម្ពុជាដែលឈរនៅតាមដងផ្លូវហើយអបរំចំពោះអ្នកដែលបើកបរខុសច្បាប់ហើយលើនេះប្រទេសរបស់យើងកំពុងទទួលផលអាក្រក់អំពីការគ្រោះថ្នាក់ចរាចរណ៍លោកហ៊ុនសែនបានអះអាងទៀតថាការចំណាយពេលរបស់ក្រមយុវជនកាកបាទក្រហមកម្ពុជាបានជួយកាត់បន្ថយដល់បន្ទុករដ្ឋាភិបាលអ្នកស្រាវជ្រាវពីការអភិវឌ្ឍសង្គមលោកប៉ាច័ន្ទរឿនបានលើកឡើងថាដើមចមនៃបញ្ហាគ្រោះថ្នាក់ចរាចរណ៍អាចមកពីការអនុវត្តច្បាប់មិនស្មើភាពគ្នានិងអ្នកបើកបរខ្លះមិនយល់ពីច្បាប់ប៉ូលីសចរាចរណ៍នឹងមានប៉ូលីសល្អមានប៉ូលីសអាក្រក់តែជាទូទៅគឺពួកគាត់ចាប់ផាកពិន័យតែប្រជាជនស៊ីវិលធម្មតាអ្នកបើកម៉ូតូឬក៏អ្នកបើកឡានសេរីទៀតដែលឡែកអ្នកបើកឡានសេរីខ្ពស់ខ្ពស់ឬក៏អ្នកមានស្លាកខមឬកាន់អំណាចអីចឹងទៅមិនគោរពច្បាប់ពួកគាត់បាត់ស្ដីឲ្យទៅអានេះវាបង្ហាញពីភាពអយុត្តិធម៌មួយនៅក្នុងការអនុវត្តច្បាប់នាយករងវិទ្យាស្ថានសុវត្ថិភាពចរាចរណ៍លោកគង់រតនៈបានលើកឡើងថាការដែលនាយករដ្ឋមន្ត្រីស្នើឲ្យកែច្បាប់មិនតម្រូវឲ្យអ្នកបើកបរម៉ូតូកម្លាំង 125cc ចុះក្រោមមិនចាំបាច់ទៅរៀនបើកបរលោកថានោះក៏ជាជ្រុងមួយជំរុញឲ្យមានគ្រោះថ្នាក់ចរាចរណ៍ដែរដោយលោកថាអ្នកទាំងនោះមិនយល់ពីច្បាប់ចរាចរណ៍លោកគង់រតនៈលើកឡើងថាដើម្បីកាត់បន្ថយគ្រោះថ្នាក់ចរាចរណ៍រដ្ឋាភិបាលត្រូវជំរុញឲ្យមន្ត្រីជំនាញរបស់ខ្លួនបង្កើនការផ្សព្វផ្សាយពីច្បាប់ចរាចរណ៍ឲ្យប្រជាជនយល់ដឹងក្រើនរំលឹកអ្នកប្រើប្រាស់ផ្លូវឲ្យចេះបារម្ភពីសុវត្ថិភាពផ្ទាល់ខ្លួននិងជីវិតអ្នកដទៃរបាយការណ៍របស់នគរបាលជាតិបានបង្ហាញថាមនុស្សដល់ទៅ1780នាក់បានស្លាប់ហើយមនុស្សដល់ទៅ5539នាក់ទៀតបានរងរបួសនៅក្នុងគ្រោះថ្នាក់ចរាចរណ៍កាលពីឆ្នាំ2017កន្លងទៅនេះរបាយការណ៍ដដែលបានបន្ទោសទៅលើការបើកបរលើសល្បឿនកំណត់និងបើកបរក្រោមឥទ្ធិពលនៃគ្រឿងស្រវឹងគឺជាដើមចមនៃគ្រោះថ្នាក់ចរាចរណ៍ប្រិមត្តទូរទស្សន៍និកជនព័ត៌មានជាតិជាបន្តតាក់ទងទៅនឹងបញ្ហាវិវាទដីធ្លីក្នុងសប្តាហ៍នេះអាជ្ញាធរខេត្តព្រះសីហនុបានចាប់ខ្លួនពលរដ្ឋ6នាក់ពាក់ព័ន្ធនឹងរឿងវិវាទដីធ្លីជាមួយអង្គការម្នាក់នៅក្នុងខេត្តនេះជំវិញការចាប់ខ្លួនតំណាងសហគមន៍អ្នកមានចំនួនដីធ្លីទាមទារទៅតុលាការធ្វើការដោយតម្លាភាពកុំលំអៀងទៅរកអ្នកមានលុយមានអំណាចរាយការណ៍ព័ត៌មាននេះដោយលោកខុតសុគន្ធតំណាងសហគមន៍អ្នកមានចំនួនដីធ្លីនៅស្រុកស្ទឹងហាវខេត្តព្រះសីហនុបានស្នើទៅតុលាការឲ្យធ្វើការដោយឯករាជ្យនិងយកយន្តការច្បាប់មកអនុវត្តលើករណីអាជ្ញាធរចាប់ខ្លួនពលរដ្ឋ6នាក់ជុំវិញរឿងវិវាទដីធ្លីដោយថាជាវាងការលំអៀងទៅរកអ្នកមានលុយមានអំណាចពលរដ្ឋ6នាក់នៅភូមិអូត្រេសត្រូវបានកម្លាំងកងរាជអាវុធហត្ថខេត្តព្រះសីហនុចាប់ខ្លួនទាំងគ្មានដីការរបស់តុលាការកាលពីចុងសប្តាហ៍កន្លងទៅនេះតាមបណ្ដឹងរបស់លោកតាន់តាន់ប្រធានក្រុមហ៊ុនដឹកជញ្ជូនដ៏ធំមួយនៅខេត្តនេះដោយពលរដ្ឋទាំងនោះរងការចោទថារស់នៅលើដីអ្នកដទៃដោយខុសច្បាប់ប្រធានសហគមន៍ដីធ្លីខេត្តព្រះសីហនុលោកសុនសុផាននិយាយថាពលរដ្ឋទាំង6នាក់នោះបានទៅរស់នៅនិងបង្កបង្កើនផលលើដីកំពុងមានចំនួនតាំងពីឆ្នាំ1992ដោយមានការ
ទួលស្គាល់ការស្នាក់នៅដោយអាជ្ញាធរមូលដ្ឋាននៅឆ្នាំ2003ប៉ុន្តែលោកថាលោកតាន់តាន់មានបានកាន់កាប់លើដីកំពុងមានចំនួននោះចេញនៅឆ្នាំ1995លោកសុនសុផាតសង្ស័យថាបញ្ហាធ្វើបានជន់លើគ្នានេះអាចអាជ្ញាធរភន់ច្រឡំឬអាចមានខុបខិតគ្នាណាមួយរវាងអាជ្ញាធរនិងម្ចាស់ដីហើយបានកម្មសិទ្ធិនោះបានគោរពលក្ខណ្ឌ5យ៉ាងនៃច្បាប់ភូមិបាលដែលអត់ធម្មតាបើសិនជាបានកម្មសិទ្ធិនោះបានគោរពលក្ខណ្ឌ5យ៉ាងនៃច្បាប់ភូមិបាលបាននោះគឺត្រូវតែមានគេហៅថាភុគៈស្របច្បាប់ភុគៈស្របច្បាប់នោះគឺការកាន់កាប់ដោយគ្មានហិង្សាអាស្រ័យផលជាប់លាប់មិនអខានហើយមានទទួលដឹងឮពីអាជ្ញាធរដែនដីអានឹងគេហៅថាភុគៈស្របច្បាប់នៅពេលដែលភុគៈស្របច្បាប់នោះហើយបានស្នើទៅសម្បានកម្មសិទ្ធិតើនៅលើទីតាំងដីនោះខ្ញុំមើលទៅដូចជាអត់មានការភុគៈដែលស្របច្បាប់នៅលើនោះទេអញ្ចឹងមានន័យថាបាននោះវាកសាងឡើងដោយបព្វពួកហើយបើសិនជាកសាងឡើងដោយបព្វពួកគ្រប់គ្នាយើងត្រូវឲ្យតឡាការឆ្លើយជ្រាវបញ្ហានោះ VOD មិនអាចសុំការឆ្លើយតបពីលោកតាន់តាន់បានទេជុំវិញវិវាទនេះមន្ត្រីសមាគមអានហុកប្រចាំខេត្តព្រះសីហនុលោកស្រីជាបសុធារីមានប្រសាសន៍ថាដីដែលកំពុងមានចំនួននោះក៏ស្ថិតក្នុងតំបន់ព្រៃគម្រោមកំណត់ដោយរដ្ឋបាលព្រៃឈើដែលអ្នកណាក៏មិនអាចយកធ្វើជាកម្មសិទ្ធិបានដែរខ្ញុំគាត់ណាមានចំណងមួយថាបើគាត់មានបានតាំង1995ទោះហេតុអីបានជានៅពេលដែលជាប្រតិកម្មកាប់ប្រព្រឹត្តដីគាត់អត់បានហាមគាត់អីកាន់ពីមុនមកផ្សេងមួយទៀតបានទាំងអស់ហ្នឹងនៅពេលដែលខាងរដ្ឋបាលព្រៃឈើគេកំណត់ថាតំបន់ជាតំបន់ព្រៃគម្របអញ្ចឹងបើយើងនិយាយពីរឿងផ្លូវច្បាប់ទោះបីជាមិនមានឯកសារបញ្ជាក់ខាងនាយកអស់បានមកគាត់ក៏គេចាត់ទុកថាជាតំបន់នេះជាតំបន់ព្រៃគម្របអញ្ចឹងបោះរាល់តាមគណៈបោះរាល់អ្នកណាក៏អត់មានសិទ្ធិប្រព្រឹត្តដីនឹងដែរមន្ត្រីសមាគមម៉ាត់ហុកប្រចាំខេត្តព្រះសីហនុឲ្យដឹងថារហូតមកដល់ថ្ងៃនេះពលរដ្ឋទាំង6អ្នកនោះគឺកំពុងស្ថិតក្នុងការស៊ើបអង្កេតរបស់ព្រះរាជអាជ្ញាបន្ទាប់ពីឃុំខ្លួនមួយយប់ក្នុងបញ្ជាការដ្ឋានកងរាជអាវុធហត្ថខេត្តព្រះសីហនុបើតាមតំណាងពលរដ្ឋអ្នកភូមិ56គ្រួសារបានមានចំនួនដីធ្លីជាមួយលោកតាន់តាំជុំវិញដីទំហំ84ហិកតាលោកអ្នកនាងកំពុងទស្សនាកម្មវិធីព័ត៌មានទូរទស្សន៍អនឡាញព័ត៌មានជាតិជាបន្តក្រសួងព័ត៌មានបានបញ្ជាទៅកាន់ម្ចាស់ស្ថានីយវិទ្យុនិងទូរទស្សន៍រួមទាំងម្ចាស់ផលិតកម្មទាំងអស់ឲ្យបញ្ឈប់ការចាក់ផ្សាយនិងផលិតវីដេអូពីការយកគ្រឿងស្រវឹងដើម្បីដោះស្រាយវិបត្តិផ្លូវចិត្តដោយថារូបភាពនេះកំពុងបំផ្លាញសេចក្តីថ្លៃថ្នូរនិងអាកប្បកិរិយាប្រជាពលរដ្ឋតែអ្នកតែងនិពន្ធថាបើចង់ឲ្យពួកគេឈប់តែងនិពន្ធពីការផឹកស្រាដោះស្រាយវិបត្តិលុះត្រាតែកែប្រែផ្នត់គំនិតរបស់ពលរដ្ឋលើការផឹកស្រាជាមុនសិនព័ត៌មាននេះរាយការណ៍ដោយលោកហ៊ុនសេរីវត្តរដ្ឋាភិបាលបានបញ្ជាទៅកាន់ម្ចាស់ស្ថានីយវិទ្យុទូរទស្សន៍និងម្ចាស់ក្រុមហ៊ុនផលិតវីដេអូទាំងអស់ឲ្យឈប់ផលិតនិងចាក់ផ្សាយបទចម្រៀងខារ៉ាអូខេភាពយន្តវីដេអូដែលយកគ្រឿងស្រវឹងធ្វើជាគុណសម្បត្តិក្នុងការដោះស្រាយវិបត្តិដែលថាបានធ្វើឲ្យប៉ះពាល់ទៅដល់កិត្តិយសសេចក្តីថ្លៃថ្នូរនិងអាកប្បកិរិយារបស់ប្រជាពលរដ្ឋក្នុងលិខិតចុះថ្ងៃទី7ឧសភាម្សិលមិញក្រសួងព័ត៌មានបានលើកឡើងថាការចាក់ផ្សាយបទចម្រៀងខារ៉ាអូខេភាពយន្តដែលបង្ហាញពីការយកស្រាមកដោះស្រាយវិបត្តិផ្លូវចិត្តជាការបង្ហាញរូបភាពមិនល្អដល់សង្គមខ្មែរជាពិសេសស្រទាប់យុវជនដែលពុំទាន់មានមូលដ្ឋានក្នុងការពិចារណាធ្វើឲ្យពួកគេមានការភ័ន្តច្រឡំនៅពេលដែលពួកគេជួបប្រទះវិបត្តិបានសម្រេចចិត្តប្រើប្រាស់គ្រឿងស្រវឹងធ្វើជាមធ្យោបាយដោះស្រាយបញ្ហាបំភ្លេចទុកកង្វល់រហូតបាត់បង់សតិឈានទៅដល់ការប្រើប្រាស់គ្រឿងញៀនការប្រព្រឹត្តអំពើហិង្សាដែលធ្វើឲ្យប៉ះពាល់ដល់កិត្តិយសសេចក្តីថ្លៃថ្នូរនិងសណ្តាប់ធ្នាប់សង្គមក្រសួងបានណែនាំដល់ម្ចាស់ស្ថានីយវិទ្យុទូរទស្សន៍និងម្ចាស់ផលិតកម្មភាពយន្តទាំងអស់គួរតែឈប់តែងនិពន្ធបង្ហាញរូបភាពប្រើប្រាស់គ្រឿងស្រវឹងទាំងនេះដោយបង្ហាញវិធីដោះស្រាយសមស្របឬការអប់រំផ្លូវចិត្តឬការតាំងសមាធិជាមធ្យោបាយដោះស្រាយវិញណែនាំពីក្រសួងព័ត៌មានលោកអុកកំសែងមានប្រសាសន៍ថាការចេញលិខិតនេះគឺជាការក្រើនរំលឹកដល់ម្ចាស់ផលិតកម្មនិងម្ចាស់ស្ថានីយទាំងអស់ពីការសម្រេចរបស់ក្រសួងខណៈនៅពេលខាងមុខក្រសួងព័ត៌មានជាមួយនឹងក្រសួងពាក់ព័ន្ធនិងពិភាក្សាគ្នាពីវិធានការបន្ទាប់លើករណីនេះឥឡូវចំណាត់ចំណាត់ការបន្ទាប់ខ្ញុំមិនទាន់បានក្តាប់បានច្បាស់លាស់នៅឡើយក៏ប៉ុន្តែនៅពេលនេះគ្រាន់តែថាឲ្យជាការក្រើនរំលឹកដល់បណ្ដាញផ្សព្វផ្សាយហើយក៏ដូចជាទៅដល់ផលិតករទាំងអស់ហ្នឹងឲ្យយកចិត្តទុកដាក់បញ្ហាហ្នឹងបាទអ្នកនិពន្ធជើងចាស់អ្នកស្រីពាន់ភួងបុប្ផាមានប្រសាសន៍ថាវាមានការពិបាកក្នុងការតែងនិពន្ធសាច់រឿងមួយដែលពុំមានការផឹកស្រាហើយងាកទៅរកការធ្វើសមាធិខណៈដែលបរិបទសង្គមកម្ពុជាត្រូវបានមនុស្សភាគច្រើនប្រើប្រាស់ស្រាស្ទើរគ្រប់ពេលទាំងពេលសប្បាយនិងពេលកាត់ទុកនោះអ្នកស្រីបានថែមថាក្រសួងគួរតែពិនិត្យទៅលើការផ្សព្វផ្សាយគ្រឿងស្រវឹងវិញជាជាងជំរុញទៅលើអ្នកនិពន្ធក្នុងការកែប្រែការនិពន្ធឬសាច់រឿងរបស់ខ្លួនខ្ញុំចង់និយាយថាបើគេប្រកបឲ្យយើងធ្វើគឺជាធ្វើបានតែគាត់បើយើងមានយុបល់យើងគាត់និយាយថាវាត្រូវចាប់ផ្ដើមពីការឃោសនាផ្សាក់ឥឡូវយើងឃើញបារីវាដាច់ឈឹងណាចាតែចំពោះគ្រឿងស្រវឹង
យើងឃើញថាវានៅផ្សាយតាមប៉ាណូតាមអីតាមអីចឹងចឹងយើងចាប់ផ្ដើមបន្ថយពីហ្នឹងមកហើយឲ្យស្រមដូចខ្ញុំចឹងសម្រាប់ខ្ញុំអ្នកផលិតអញ្ចឹងខ្ញុំអាចបន្ថយបានព្រោះជាទូទៅទោះអាសាច់រឿងវាតម្រូវម្ដងម្កាលចឹងដើម្បីមានទៅពេលដែលស្វឹងតែអាចធ្វើអីខុសឆ្គងចឹងណាអូនបាទអាហ្នឹងអូខេតែបើជាទូទៅខ្លួនខ្ញុំក៏ខ្ញុំមិនសូវបរិຫານពីការផឹកស៊ីដែរវីឌីមិនអាចសុំការបញ្ជាក់ពីអ្នកនាំពាក្យក្រសួងវប្បធម៌និងវិចិត្រសិល្បៈលោកថៃនរៈសាត់ស្យ៉ាបាននៅឡើយទេដោយសារលោកជាប់ប្រជុំការទទួលទានស្រាត្រូវបានមជ្ឈដ្ឋាននានាមើលឃើញថាហាក់កំពុងពេញនិយមពីសំណាក់ប្រជាជនខ្មែរមួយចំនួនស្ទើរគ្រប់កម្មវិធីនានាដែលថាកំពុងជះឥទ្ធិពលទៅដល់សង្គមខ្មែរជាខ្លាំងនិងជាដើមហេតុដែលបង្កមានអំពើហិង្សាក្នុងគ្រួសារការចាប់រំលោភនិងគ្រោះថ្នាក់ចរាចរណ៍ផងដែរគណៈសេចក្តីព្រៀងច្បាប់ស្តីពីការគ្រប់គ្រងគ្រឿងស្រវឹងដែលបានតាក់តែងឡើងកាលពីឆ្នាំ2008មិនទាន់ធ្លាក់ដល់ដៃរដ្ឋសភាដើម្បីអនុម័តនៅឡើយទេរហូតមកដល់ពេលនេះនិពន្ធនយោបាយកសែតភ្នំពេញប៉ុស្តិ៍ត្រូវបានបណ្តេញចេញពីការងារនៅថ្ងៃនេះតែប៉ុន្មានថ្ងៃប៉ុណ្ណោះបន្ទាប់ពីកសែតនេះប្រកាសថាត្រូវបានលក់ទៅឲ្យម្ចាស់ថ្មីដែលជាជនជាតិម៉ាឡេស៊ីដែលមានទំនាក់ទំនងនឹងនាយករដ្ឋមន្ត្រីហ៊ុនសែននាយកក្រុមហ៊ុន Post Media Co Ltd លោក Bill Kloh បានប្រកាសកាលពីថ្ងៃសៅរ៍សប្តាហ៍មុនថាកសែតភ្នំពេញប៉ុស្តិ៍ដែលមានអាយុកាល26ឆ្នាំមកហើយនោះត្រូវបានលក់ទៅឲ្យលោក Siva Muka ដែលលោក Kloh អះអាងថាជាតំណាងក្រុមហ៊ុនវិនិយោគដ៏រឹងមាំមកពីម៉ាឡេស៊ីនិងជាអ្នកកសែតម្នាក់ដ៏គួរឲ្យគោរពការីនិពន្ធផ្នែកសេដ្ឋកិច្ចនៃកសែតភ្នំពេញប៉ុស្តិ៍លោក Anand Beliga បានបង្ហោះលើ Twitter របស់លោកថាតំណាងថ្មីនៃម្ចាស់ថ្មីកសែតនេះទើបតែបញ្ឈប់និពន្ធនាយកលោកកាយកំសុងនៅក្នុងសារអេឡិចត្រូនិកផ្ញើមកកាន់ VOD អ្នកគ្រប់គ្រងការីនិពន្ធកសែតភ្នំពេញប៉ុស្តិ៍អ្នកស្រីឆាយច័ន្ទនីដាបានបញ្ជាក់ផងដែរពីការបណ្ដេញនិពន្ធនាយករូបនេះរូបថតមួយសន្លឹកដែលបានផ្ញើតាមសារអេឡិចត្រូនិកផងនោះបានបង្ហាញក្រុមបុគ្គលិកសារព័ត៌មានភ្នំពេញប៉ុស្តិ៍ប្រមូលផ្ដុំគ្នានៅច្រកចូលនៃបន្ទប់ការិយាល័យរបស់កសែតនេះនៅរសៀលថ្ងៃនេះលោកអានន្តបានបន្តរៀបរាប់ថាម្ចាស់ថ្មីរបស់កាសែតនេះបានបញ្ជាឲ្យលោកនិងអ្នកកាសែតបរទេសមួយរូបទៀតដកចេញនៅអត្តបទចុះផ្សាយពីការផ្លាស់ប្ដូរម្ចាស់ថ្មីរបស់កាសែតនេះដែលធ្លាប់មានទំនាក់ទំនងនឹងនាយករដ្ឋមន្ត្រីហ៊ុនសែនកាសែតមួយនេះបានចុះផ្សាយថាកាសែតភ្នំពេញប៉ុស្តិ៍ត្រូវបានលក់ទៅឲ្យវិនិយោគិនម៉ាឡេស៊ីនៅថ្ងៃនេះដោយថាវិនិយោគិនម៉ាឡេស៊ីលោក Siva Kuma ដែលជានាយកក្រុមហ៊ុន Asia PR មានមូលដ្ឋាននៅម៉ាឡេស៊ីនោះធ្លាប់ជួយសម្រេចកិច្ចការនានាសម្រាប់នាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីមុនអ្នកកាសែតបរទេសលោក Brendan O'Ban ដែលសរសេរអត្ថបទនេះក៏បានឆ្លើយតបថាលោកបានបដិសេធដកចេញអត្ថបទនេះហើយលោកបានដាក់ពាក្យលាឈប់ពីការងារផងដែរបន្ទាប់ពីមានបញ្ហាឲ្យដករឿងនេះចេញពីគេហទំព័រនោះវិវាទបែបនេះនៅក្នុងកាសែតភ្នំពេញប៉ុស្តិ៍គឺបានផ្ទុះឡើងបន្ទាប់ពីកាសែតនេះប្រឈមមុខទៅនឹងបញ្ហាពន្ធជុំវិញការចោទថាកាសែតនេះបានចាក់សាច់ប្រាក់ទំហំ 2.5 លានដុល្លារដោយពុំបានរាយការណ៍ឲ្យបានត្រឹមត្រូវប្រាប់រដ្ឋាភិបាលកម្ពុជានិងជុំវិញបណ្ដឹងវិវាទការងារជាមួយនឹងអតីតអគ្គនាយកកាសែតនេះលោកគ្រីស្ដော်ក្រមមន្ត្រីមកពីសាលាដំបងរាជធានីភ្នំពេញបានចុះទៅអនុវត្តសាលដីការបស់ខ្លួនកាលពីដើមខែមេសាកន្លងមកនេះបន្ទាប់ពីកាសែតនេះចាញ់ក្តីនៅតុលាការជាន់ទាបនៅក្នុងវិវាទការងារជាមួយនឹងអតីតអគ្គនាយកលោកគ្រីស្ដော်ខណៈដែលកំពុងប្តឹងតវ៉ាទៅតុលាការកំពូលនោះលោកខ្លោះបានលើកឡើងនៅក្នុងសេចក្តីប្រកាសព័ត៌មាននៅថ្ងៃនេះថាសំណុំរឿងក្តីនៅតុលាការមិនបានគំរាមកំហែងដល់ដំណើរការរបស់កាសែតនេះឡើយប៉ុន្តែលោកថាគឺជារឿងខកចិត្តខ្លាំងក្លាហើយក៏បានឆ្លុះបញ្ចាំងពីភាពទន់ខ្សោយនៅក្នុងប្រព័ន្ធតុលាការកម្ពុជាផងដែរកាសែតដែលមានអាយុកាល26ឆ្នាំមួយនេះបានធ្លាក់ទៅស្ថិតនៅក្នុងស្ថានភាពចម្រូងចម្រាសជុំវិញប្រព័ន្ធបញ្ហាពន្ធនិងវិវាទការងារប្រហែលជា6ខែប៉ុណ្ណោះបន្ទាប់ពីកាសែតភាសាអង់គ្លេស The Cambodia Daily បានប្រកាសបិទដំណើរការរបស់ខ្លួនកាលពីដើមខែកញ្ញាជុំវិញអ្វីដែលរដ្ឋាភិបាលកម្ពុជាចោទថាកាសែតមួយនេះចំពាក់ពន្ធរដ្ឋចំនួន 6.3 លានដុល្លារនៅក្នុងរយៈពេល10ឆ្នាំចុងក្រោយមកនេះប៉ុន្តែក្រមសិទ្ធិមនុស្សជាតិនិងអន្តរជាតិបានចាត់ទុកវិធានការរបស់រដ្ឋាភិបាលថាបានគំរាមកំហែងទៅដល់សេរីភាពសារព័ត៌មាននៅកម្ពុជាខណៈដែលសារព័ត៌មានឯករាជ្យមានចំនួនតិចតួចបំផុតនៅក្នុងប្រទេសកម្ពុជាសូមស្វាគមន៍មកកាន់ប្រព័ន្ធឆ្លើយព័ត៌មានជាសំឡេង VOD ដើម្បីប្រើប្រាស់ប្រព័ន្ធឆ្លើយតបជាសំឡេងលោកអ្នកគ្រាន់តែទូរស័ព្ទទៅលេខ070 221 132ឬស្ដាប់តាមការណែនាំដូចខាងក្រោមសូមចុចលេខ1សម្រាប់ព័ត៌មានថ្មីថ្មីសូមចុចលេខ2សម្រាប់ព័ត៌មានវិភាគសូមចុចលេខ3សម្រាប់ព័ត៌មានបတ်យកាលោកអ្នកក៏អាចស្ដាប់ឡើងវិញនៅព័ត៌មានទាំងអស់ដែលគ្រាន់តែលោកអ្នកចុចសញ្ញាផ្កាយនៅក្នុងប្រព័ន្ធឆ្លើយព័ត៌មានជាសំឡេងនេះលោកអ្នកក៏អាចរាយការណ៍ព័ត៌មានទាន់ហេតុការណ៍ផ្សេងៗមកកាន់ក្រុមអ្នកយកព័ត៌មានរបស់ VOD
ដោយគ្រាន់តែលោកអ្នកស្ដាប់តាមការណែនាំរួចចុចលេខ4ហើយចាប់ផ្ដើមរាយការណ៍ព័ត៌មានរបស់លោកអ្នកបន្ទាប់ពីលឺសំឡេងប៊ីបហើយពេលដែលលោកអ្នកបញ្ចប់ការរាយការណ៍ហើយនោះលោកអ្នកគ្រាន់តែចុចសញ្ញាត្រង់ជ្រុងដើម្បីបញ្ចប់ជាការស្រេចព័ត៌មានបន្ថែមពីប្រព័ន្ធឆ្លើយព័ត៌មានជាសំឡេង VOD សូមទូរស័ព្ទមកកាន់060 412 599បងលោកអ្នកនាងសម្រាប់ព័ត៌មានជាចុងក្រោយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានអំពាវនាវនៅព្រឹកនេះទៅកាន់ប្រជាពលរដ្ឋឲ្យប្រុងប្រយ័ត្នចំពោះគ្រោះធម្មជាតិនៅរដូវវស្សានេះដោយថាទឹកចំនួននៅឆ្នាំនេះនឹងឡើងធំលោកនាយករដ្ឋមន្ត្រីបានអំពាវនាវបែបនេះនៅលើទំព័រ Facebook របស់លោកខណៈដែលលោកចូលរួមទិវាកាកបាទក្រហមអត្តចារក្រហមអន្តរជាតិក្រៅពីអំពាវនាវទៅដល់ប្រជាពលរដ្ឋហើយលោកក៏បានជំរុញទៅអាជ្ញាធរទាំងអស់ឲ្យត្រៀមលក្ខណៈសម្រាប់ដោះស្រាយគ្រោះមហន្តរាយនេះបានលោកនាងពលមានជានៅពេលនេះចាប់តែប៉ុណ្ណេះបន្ទាប់ពីពលមានអន្តរជាតិយើងមានបទយកការមួយស្ដីអំពីកម្មកប្រមូលសម្រាមថាពួកគេទទួលបានការគ្រប់គ្រងសំរុំតែគ្មានសម្ភារៈការពារខ្លួនលោកពៅមេតាជម្រាបជូនព័ត៌មានអន្តរជាតិព្រឹត្តិការណ៍ព័ត៌មានអន្តរជាតិនៅថ្ងៃនេះចាប់ផ្ដើមចេញពីប្រទេសវៀតណាមវៀតណាមបានចូលរួមសមយុទ្ធកងទ័ពជើងទឹកជាអន្តរជាតិមួយជាមួយប្រទេសចំនួន36ផ្សេងទៀតដែលធ្វើឡើងនៅក្នុងប្រទេសឥណ្ឌូនេស៊ីក្នុងគោលបំណងដើម្បីផ្សព្វផ្សាយស្ថិរភាពនិងសន្តិភាពនៅក្នុងតំបន់តាមការចុះផ្សាយរបស់ VN Express បានដឹងថាការធ្វើសមយុទ្ធនោះមាននាវាចំនួន50គ្រឿងចូលរួមក្នុងនោះក៏មានមកពីប្រទេសចិននិងអាមេរិកផងដែរសមយុទ្ធនេះប្រើប្រាស់ពេលចំនួន4ថ្ងៃគឺចាប់ផ្ដើមកាលពីថ្ងៃអាទិត្យទី6ខែឧសភារហូតដល់ថ្ងៃទី9ខែឧសភាសមយុទ្ធនេះធ្វើឡើងនៅលើទឹកដីនៃប្រទេសឥណ្ឌូនេស៊ីគឺប្រព្រឹត្តទៅនៅលើកោះឡំបុកតែបញ្ជាក់ថាដើម្បីពង្រឹងចំណងមិត្តភាពបង្កើនទំនុកចិត្តកិច្ចសហប្រតិបត្តិការដើម្បីមនុស្សធម៌និងដោះស្រាយចំនួនផ្សេងផ្សេងនៅដែនសមុទ្រសមយុទ្ធនេះមានការចូលរួមដោយមានយន្តហោះចម្បាំងចំនួន15គ្រឿងនិងឧទ្ធម្ភាគចក្រចំនួន14គ្រឿងបច្ចុប្បន្នចំនួននៅដែនទឹករវាងមហាអំណាចចិននិងបណ្ដាប្រទេសផ្សេងផ្សេងទៀតនៃសមាជិកអាស៊ាននៅមិនទាន់ដោះស្រាយបាននៅឡើយពិសេសគឺមានការប្រឈមមុខដាក់គ្នាកាន់តែខ្លាំងរវាងប្រទេសចិននិងប្រទេសវៀតណាមហើយក៏មានការអន្តរាគមន៍ពីសហរដ្ឋអាមេរិកប៉ុន្តែនៅមិនទាន់មានពន្លឺនៃដំណោះស្រាយនៅឡើយចំណែកព័ត៌មានអន្តរជាតិមួយទៀតពីប្រទេសអាហ្វហ្គានីស្ថានរបាយការណ៍របស់អង្គការសហប្រជាជាតិបានបង្ហាញថារដ្ឋាភិបាលអាហ្វហ្គានីស្ថានបានបើកការវាយប្រហារតាមផ្លូវអាកាសលើក្រុមឧទាមកាលពីដើមខែមេសាកន្លងទៅបានបណ្ដាលឲ្យកុមារចំនួន30នាក់បានស្លាប់របាយការណ៍លើកឡើងថាកាលពីថ្ងៃទី2ខែមេសារដ្ឋាភិបាលអាហ្វហ្គានីស្ថានបានបើកការវាយប្រហារទៅលើទីតាំងរបស់ពួកឧទាមតាលីបាននៅភាគខាងកើតនៃខេត្តខុនដាស់ហើយបានបណ្ដាលឲ្យកុមារចំនួន30នាក់បានស្លាប់និង51អ្នកផ្សេងទៀតរងរបួសនេះបើតាមសារព័ត៌មាន BBC នៅក្នុងរបាយការណ៍របស់អង្គការសហប្រជាជាតិក៏បានលើកឡើងទៀតថាយុវជន6អ្នកក៏បានស្លាប់នៅក្នុងហេតុការណ៍នោះដែរគឺនៅពេលដែលមានការវាយប្រហារនៅចំសាលារៀនសាសនាមួយនៅក្បែរនោះរដ្ឋាភិបាលអាហ្វហ្គានីស្ថានមានផែនការសម្រាប់មេដឹកនាំជាន់ខ្ពស់របស់ក្រុមឧទាមតាលីបានចំនួន18អ្នកប៉ុន្តែសកម្មភាពនេះរងការចោទថាវាយប្រហារសម្លាប់ទៅលើជនស៊ីវិលទោះយ៉ាងណាមន្ត្រីអង្គការសហប្រជាជាតិដែលបានស្រាវជ្រាវករណីនេះនៅមិនទាន់បានបញ្ជាក់ថាតើមានវត្តមានក្រុមឧទាមតាលីបាននៅកន្លែងវាយប្រហារនោះឬអត់នោះទេចំណែកព្រឹត្តិការណ៍ចុងក្រោយទាក់ទងទៅនឹងការបុកគ្នារវាងរថភ្លើងនៅក្នុងប្រទេសអាល្លឺម៉ង់យ៉ាងហោចណាស់អ្នកធ្វើដំណើរចំនួន2នាក់បានស្លាប់និងជាច្រើនអ្នកផ្សេងទៀតបានរងរបួសក្នុងករណីហេតុការណ៍រថភ្លើងបុកគ្នានៅក្នុងប្រទេសអាល្លឺម៉ង់កាលពីយប់ថ្ងៃច័ន្ទម្សិលមិញរបាយការណ៍របស់សមត្ថកិច្ចបានបង្ហាញថារថភ្លើងទាំងពីរគ្រឿងនោះគឺមកពីទីក្រុងអ៊ីនហ្គូស្តាតនិងមួយទៀតមកពីទីក្រុងអូស្បឺកនៅភាគខាងត្បូងនៃតំបន់បាវ៉ារីនេះបើតាមទីភ្នាក់ងារសារព័ត៌មាន AFP នគរបាលបានសន្និដ្ឋានជាជំហានដំបូងថាហេតុការណ៍នេះបានបណ្ដាលឲ្យអ្នកដំណើរស្លាប់ចំនួន2នាក់និងរងរបួសចំនួន14នាក់ចំណែកឯក្រុមហ៊ុននៅមិនទាន់ផ្ដល់ព័ត៌មានលម្អិតជុំវិញករណីនេះនៅឡើយទេសំរាមគឺជាប្រភពនៃមេរោគបច្ចុប្បន្នកម្មកប្រមូលសំរាមនៃក្រុមហ៊ុនស៊ីនត្រីជាច្រើនអ្នកកំពុងប្រមូលសំរាមទាំងនោះដោយភ្នាក់ងារច្រើនពួកគេពុំមានសម្ភារៈសុវត្ថិភាពដូចជាស្រោមដៃម៉ាស់
ខោអាវឬស្បែកជើងកវែងសម្រាប់ការពារខ្លួននោះទេពួកគេទាំងនោះថាពួកគេទទួលបានការគាំទ្រច្រើនពីក្រុមហ៊ុនតែសម្ភារៈការពារខ្លួនទាំងនោះគឺគ្មានទេខណៈដែលក្រុមហ៊ុនអះអាងថាខ្លួនធ្លាប់ជំរុញឲ្យពួកគេប្រើប្រាស់ឧបករណ៍ទាំងនោះដែរតែកត្តាដែលធ្វើឲ្យក្រុមហ៊ុនលែងផ្ដល់ឲ្យនោះគឺមកពីកម្មករខ្លួនឯងសូមទស្សនាបទយកាដែលរៀបរៀងដោយលោកហ៊ុនសេរីវត្តភ្នំពេញជារាជធានីជាមជ្ឈមណ្ឌលពាណិជ្ជកម្មរដ្ឋបាលនិងទេសចរដែលមានភាពមមាញឹកជារាជធានីនៃប្រទេសមួយប៉ុន្តែត្រូវការសោភ័ណភាពនិងភាពស្អាតជាប់លាប់ជានិច្ចហើយអ្នកដែលធ្វើឲ្យទីក្រុងរក្សាបាននូវកេរ្តិ៍ឈ្មោះនោះពិតមិនអាចខ្វះអ្នកប្រមូលសម្រាមនោះទេរហូតមកដល់បច្ចុប្បន្នកម្មករមួយចំនួនប្រមូលសម្រាមនៅក្រុមហ៊ុនសិនត្រីជាក្រុមហ៊ុនសម្អាតរាជធានីលើកឡើងថាពួកគេបានទទួលការគាំទ្រច្រើនរួមមានទាំងការគាំទ្រពីរដ្ឋាភិបាលតាមរយៈបេឡាជារបបសន្តិសុខសង្គមចំណាយប្រាក់ខែក៏ពួកគេយល់ថាសមរម្យអាចទទួលយកបានប៉ុន្តែអ្វីដែលពួកគាត់នៅតែប្រឈមក្នុងការងារនោះគឺកង្វះសម្ភារៈការពារខ្លួនដែលរួមមានស្រោមដៃស្បែកជើងខោអាវការពារនិងម៉ាស់ជាដើមពួកគេមួយចំនួនថាពេលខ្លះពួកគេត្រូវបានមុតដៃជើងហើយការដកដង្ហើមស្រូបយកក្លិនស្អុយកម្មករប្រមូលសម្រាមនៅក្បែររោងចក្រមួយចិត្តផ្លូវលូ5ផ្លូវវែងស្រេងលោកអៀនទូចដែលទើបតែលើកបាវសម្រាមដោយដៃផ្ទាល់បោះចូលទៅលើឡានរៀបរាប់ថាលោកបានចូលធ្វើការជាអ្នកប្រមូលសម្រាមនេះចាប់ពីឆ្នាំ2015មកហើយថាក្រុមហ៊ុនបានផ្ដល់សេវាសុខភាពក៏ដូចជាផ្ដល់នូវអត្ថប្រយោជន៍ផ្សេងៗផងដែរតែចំពោះសម្ភារៈការពារខ្លួនលោកថាក្រុមហ៊ុនពុំបានប្រគល់ឲ្យលោកនោះទេលោកថាលោកធ្លាប់មុតដៃជាច្រើនដងក្នុងពេលប្រមូលសម្រាមតែទោះជាយ៉ាងណាលោកថាអ្វីដែលក្រុមហ៊ុនផ្ដល់សម្រាប់លោកគឺគ្រប់គ្រាន់ហើយអត់អីទេបងអត់អីទេទំនិញរបស់យើងថ្ងៃណាមួយយើងរៀងស្មហើយស្មបាទការចូលដំបូងមានការពិបាកដែរទាំងដៃទាំងពីរកំពុងកាន់ដោយផ្ទាល់ប្រដាប់ជោគសម្រាមពុំមានម៉ាស់ការពារនិងស្បែកជើងកវែងនោះទេគណៈដែលស្ថានភាពនៅកន្លែងធ្វើការរបស់លោកពោពេញទៅដោយសម្រាមនោះលោកកុសលជាកម្មករម្នាក់ទៀតមានអាយុ25ឆ្នាំបានប្រាប់អ្នកយកព័ត៌មាន VOD ថាលោកបានបម្រើការជាអ្នកប្រមូលសម្រាមនេះតាំងពីឆ្នាំ2015ហើយក្រុមហ៊ុនបានទទួលខុសត្រូវច្រើនចំពោះកម្មករចំពោះផ្នែកសុខភាពតែថាសម្ភារៈការពារសុខភាពសម្រាប់ក្រុមកម្មករនៅពុំទាន់អាចទទួលយកបាននោះទេខ្ចប់ខ្ចប់វាស្រួលខ្លាចថាយើងយកមករៀងអញ្ចឹងវាពិបាកវិញបងបាទហើយយើងចង់ថងមកយើងអាចសម្អាតដូចគ្នាអញ្ចឹងបងខ្ញុំក៏ដូចថាប្រាក់ខែប៉ុណ្ណឹងថាគ្រប់គ្រាន់របស់ខ្ញុំបងថាចង់ឲ្យមានស្រោមដៃស្រោមជើងអញ្ចឹងបងការពារមេរោគដល់ពេលអញ្ចឹងការពារអំបែងដែរបងដល់ពេលអញ្ចឹងយើងឲ្យមានស្រោមដៃស្រោមជើងដល់ពេលយើងធ្វើការជួយការយើងមិនបានប្រយ័ត្នមុនអំបែងមុនអីវាប្រមាណដែរអញ្ចឹងបងទើបតែអស់រទេះសម្រាមចេញពីម្ដុំបន្ទប់ជួលរបស់កម្មកររោងចក្រកម្មករប្រមូលសម្រាមវ័យចំណាស់បន្តិចលោកនូទូចមានម៉ាស់មួយប៉ុណ្ណោះដែលលោកតែងដល់ខ្លួនឯងថាលោកមានអាជីពជាអ្នកប្រមូលសម្រាមនេះជាង12ឆ្នាំហើយនឹងថាក្រុមហ៊ុនធ្លាប់ផ្ដល់ជូនលោកនៅសម្ភារៈការពារមួយចំនួនផងដែរតែរហូតមកដល់ពេលនេះសម្ភារៈទាំងនោះបានខូចបាត់បង់និងខូចគុណភាពប្រើប្រាស់អស់ទៅហើយលេចឲ្យគេឲ្យតែថាថ្ងៃមានខែមុនថ្ងៃមានខែទងឲ្យមួយខែជាងគេឲ្យមានស្បែកជើងមានមកត្រមត្របស់គេតែប៉ុន្តែអត់ពាក់ប៉ុន្តែពាក់វាវាលាយអស់ហើយហ្នឹងឥឡូវវាសាមញ្ញឥឡូវវាធម្មតាហើយបើកាលដូចលុងមុនវាស្អាតស្អើមកដល់ពេលឥឡូវវាវាស្រមដល់ស្រមលែងស្អើមលែងអីយើងការហូបចុកអីបានដល់យើងលាងដៃលៀងអីលៀងទឹកសាប៊ូលៀងអីទៅទោះជាយ៉ាងណាការធ្វើការដោយផ្ទាល់ជាមួយនឹងសម្រាមបែបនេះបើទោះបីជាពេលនេះកម្មករទាំងនោះពុំទាន់មានបញ្ហាសុខភាពណាមួយធំដុំក៏ដោយតែផលប៉ះពាល់ដល់សុខភាពរយៈពេលវែងវាអាចនឹងកើតមានមួយចំនួនផងដែរប្រធានសមាគមគ្រូពេទ្យគុណធម៌កម្ពុជាលោកវេជ្ជបណ្ឌិតអ៊ុចវុធីបានពន្យល់ថាការងារដែលប៉ះពាល់ផ្ទាល់ទៅនឹងសម្រាមអាចធ្វើឲ្យប៉ះពាល់ច្រើនដល់សុខភាពរបស់កម្មករទាំងអស់នោះជាពិសេសប៉ះពាល់ទៅដល់ប្រព័ន្ធផ្លូវដង្ហើមនិងបញ្ហាស្បែករបស់អ្នកដែលបានប៉ះពាល់នេះធ្វើការផ្ទាល់មួយសម្រាមផលប៉ះពាល់វែងដូចជាផ្លូវដង្ហើមវាប៉ះពាល់ខ្លាំងជាងគេផ្លូវដង្ហើមហ្នឹងបាទខ្លះគេបាទដូចជាអាចញ៉ៃក្រួយអាចបង្កឲ្យគាត់ទៅជាជំងឺលាកតងសួតរ៉ាំរ៉ៃហើយនឹងកើតល្វែងដោយសារមេរោគល្វែងមួយល្វែងដោយសារក្លិនស្អុយហើយនឹងក្លិនគីមីបាទវាមានវាចែកចែងជាអញ្ចឹងល្វែងផងហើយដែលយើងជួបបាទ
បើនៅស្រុកគេអ្នកដែលធ្វើការអញ្ចឹងគេអាចចាក់ថ្នាំការពារជំងឺល្បែងការពារឲ្យគាត់ហ្នឹងអាលៀកផ្លូវដង្ហើម23យ៉ាងហ្នឹងគេចាក់អាហ្នឹងមួយឲ្យទៅដើម្បីការពារគាត់ស្ក្លិនស្អុយខ្លាំងមកមកមកអត់ហ៊ានទៅប៉ះពាល់សុខភាពគាត់ទេគេគេមានយើងអត់មានអាហ្នឹងច្បាប់ការងារមាត្រា229ចែងថាគ្រប់គ្រឹះស្ថាននិងទីកន្លែងធ្វើការត្រូវរក្សាឲ្យបានស្អាតហើយបង្ហាញថាមានលក្ខណៈអនាម័យនិងសភាពសុខសប្បាយជានិច្ចឬជាទូទៅត្រូវមានលក្ខខណ្ឌការងារជាចាំបាច់សម្រាប់សុខភាពរបស់កម្មករនិយោជិតប្រធានការិយាល័យអធិជននិងសម្អាតក្រុងនៃក្រុមហ៊ុនសិនត្រីលោកអិតចន្ទាមានប្រសាសន៍ថាក្រុមហ៊ុនមានសេចក្តីណែនាំនិងបទបញ្ជាដល់បុគ្គលិកអំពីការប្រើប្រាស់សម្ភារៈសុវត្ថិភាពនេះនៅបានជំរុញដល់កម្មករប្រមូលសំរាមទាំងអស់អនុវត្តផងដែរកាលពីអំឡុងឆ្នាំ2012និង2013តែពុំបានសម្រេចនោះទេដោយមូលហេតុមកពីកម្មករខ្លួនឯងផ្ទាល់ពុំអាចទទួលយកការអនុវត្តនោះបានហើយប្រសិនបើយើងពង្រឹងច្បាប់នឹងឬក៏ពង្រឹងបទបញ្ជានៅខាងពេកមានន័យថាកម្មករគាត់អត់ធ្វើការអត់មកធ្វើមកអត់មានអ្នកចូលមកឬក៏ទៅកងឡានរបស់យើងដែលយើង order ពីខាងក្រៅមកទាំងម៉ាស់មានស្បែកជើងមានអីបើជើងពាក់ទៅគាត់ពាក់ទៅគាត់ធ្វើការយើងយកបើជើងវិញកវែងដើម្បីកុំឲ្យទឹកចូលអីហ្នឹងណាតែពេលដែលយកមកពាក់ទៅគាត់ធ្វើការគាត់ទៅរត់តាមឡានទៅផងយើងទៅវាឈឺជើងផងបាយជើងគាត់អញ្ចឹងគាត់អត់អាចធ្វើទៅបានស្រាប់ណាយពេលដែលពាក់ទៅគាត់កាន់នោះវាអត់ស្និតជាមួយនឹងឧបករណ៍របស់គាត់បាទហើយម៉ាស់គាត់ពាក់ទៅគាត់ថាវាថប់ទៅហើយវាពិបាកធ្វើការទោះជាយ៉ាងណាលោកថាដើម្បីជំនួសពីការមិនព្រមប្រើប្រាស់សម្ភារៈសុវត្ថិភាពរបស់កម្មករក្រុមហ៊ុនបានជំនួសមកវិញនៅការធានាសុខភាពដល់កម្មករទាំងនោះដោយនៅពេលមានគ្រោះថ្នាក់ការងារភ្លាមៗកម្មករប្រមូលសម្រាមអាចមក clinic សុខភាពដោយឥតគិតថ្លៃនៅក្រុមហ៊ុនផ្ទាល់និងអត្ថប្រយោជន៍ផ្សេងៗទៀតដែលបានធានាដោយច្បាប់កម្ពុជាក្រុមហ៊ុនសិនត្រីជាសាខាមួយនៃសហគ្រាសកាណាដាដែលមានឈ្មោះថា Sintec ដែលបានទទួលសិទ្ធិផ្ដាច់មុខលើការប្រមូលនិងចោលសំរាមនៅក្នុងរាជធានីភ្នំពេញចាប់ពីឆ្នាំ2002បន្ទាប់ពីបានចុះកិច្ចព្រមព្រៀងជាមួយនឹងរដ្ឋាភិបាលរយៈពេល49ឆ្នាំតាមការអះអាងក្រុមហ៊ុនមានបុគ្គលិកកម្មករសរុបទាំងអស់ប្រមាណជាង 2,000 នាក់ដែលកំពុងបម្រើសេវាកម្មប្រមូលសម្អាតនិងដឹកជញ្ជូនសំរាមសំណល់រឹងដែលត្រូវបានបញ្ចេញចោលប្រហែលជា 1,800 តោនក្នុងមួយថ្ងៃក្នុងរាជធានីភ្នំពេញខណៈដែលបច្ចុប្បន្នសិនត្រីបានពង្រីកវិសាលភាពសេវាកម្មរបស់ខ្លួនបាន3ខេត្តទៀតដែលរួមមានខេត្តព្រះសីហនុបាត់ដំបងនិងកំពង់ចាមក្រុមហ៊ុននេះត្រូវបានកម្មករប្រមូលសម្រាមផ្ទុះការតវ៉ាដំឡើងប្រាក់ខែនិងអត្ថប្រយោជន៍ផ្សេងៗចំនួន2ដងកាលពីឆ្នាំ2014ការតវ៉ារបស់កម្មករប្រមូលសម្រាមទាំងនោះមិនត្រឹមតែប៉ះពាល់ដល់ក្រុមហ៊ុនប៉ុណ្ណោះទេវាក៏បានធ្វើឲ្យសម្រាមជាច្រើនក្នុងរាជធានីភ្នំពេញគោដោយភ្នំផងដែរប្រិមត្តទូរទស្សនិកជនមុននឹងបញ្ចប់កម្មវិធីព័ត៌មានខ្ញុំបាទសូមសង្ខេបជូនព្រឹត្តិការណ៍សំខាន់ៗឡើងវិញរបាយការណ៍បង្ហាញថាចំនួនអ្នកស្លាប់ដោយសារគ្រោះថ្នាក់ចរាចរណ៍បានកើនឡើងជាបន្តបន្ទាប់ពីមួយឆ្នាំទៅមួយឆ្នាំបើទោះបីជារដ្ឋាភិបាលបានធ្វើច្បាប់រឹតបន្តឹងលើបញ្ហានេះក៏ដោយនៅថ្ងៃនេះនាយករដ្ឋមន្ត្រីបានថ្លែងជាសាធារណៈថាកម្ពុជាកំពុងរងផលអាក្រក់ពីគ្រោះថ្នាក់ចរាចរណ៍ប៉ុន្តែបានសរសើរក្រុមយុវជនដែលបានចុះពន្យល់អ្នកបើកបរនៅតាមដងផ្លូវករណីនេះអ្នកតាមដានផ្ដល់យោបល់ថាដើម្បីកាត់បន្ថយគ្រោះថ្នាក់ចរាចរណ៍រដ្ឋាភិបាលត្រូវពង្រឹងការអនុវត្តច្បាប់ឲ្យបានស្មើភាពគ្នាក្នុងសប្តាហ៍នេះអាជ្ញាធរខេត្តព្រះសីហនុបានចាប់ខ្លួនពលរដ្ឋ6នាក់ពាក់ព័ន្ធរឿងវិវាទដីធ្លីជាមួយអង្គញាម្នាក់នៅក្នុងខេត្តនោះជំវិញការចាប់ខ្លួននេះដែរតំណាងសហគមន៍អ្នកមានចំនួនដីធ្លីទាមទារទៅតុលាការដោយឲ្យមានដំណាភាពកុំលំអៀងទៅអ្នកមានលុយមានអំណាចក្រសួងព័ត៌មានបានបញ្ជាទៅកាន់ម្ចាស់ស្ថានីយ៍វិទ្យុនិងទូរទស្សន៍រួមទាំងម្ចាស់ផលិតកម្មទាំងអស់ឲ្យបញ្ឈប់ការចាក់ផ្សាយនិងផលិតវីដេអូពីការយកគ្រឿងស្រវឹងដើម្បីដោះស្រាយវិបត្តិផ្លូវចិត្តដោយថារូបភាពទាំងនោះកំពុងបំផ្លាញសេចក្តីថ្លៃថ្នូរនិងអាកប្បកិរិយាពលរដ្ឋអ្នកតែងនិពន្ធថាបើចង់ឲ្យពួកគេឈប់តែងនិពន្ធពីការផឹកស្រាដោះស្រាយវិបត្តិលុះត្រាតែកែប្រែផ្នត់គំនិតរបស់ពលរដ្ឋលើការផឹកស៊ីជាមុនសិនប្រិមត្តទូរទស្សនិកជនជាទីគោរព
កម្មវិធីព័ត៌មានទូរទស្សន៍អនឡាញ VOD នៅពេលនេះចប់តែប៉ុណ្ណេះសូមអរគុណនិងសូមជម្រាបលា